ក្នុងការនោះមានត្រីមួយហ្នឹងចាញ់ទៅរកស៊ីចាញ់ទៅរកស៊ីទៅក៏ត្រូវពួកអ្នកនេសាទហ្នឹងចាប់ចាប់បានទៅហើយគេត្រៀមយកត្រីហ្នឹងទៅដោតនឹងដែកដ៏ស្រួចហើយទៅដុតភ្លើងអាំងត្រៀមណាប៉ុន្តែត្រីហ្នឹងគឺមានគំនិតអង្វរអ្នកនេសាទហ្នឹងអង្វរថាដែកដែលស្រួចហ្នឹងมันអាចធ្វើឲ្យខ្ញុំឈឺទេហ្នឹងហើយហើយភ្លើងដែលគេកំពុងតែដុតឆេះសន្ធោសន្ធើហ្នឹងក៏มันអាចធ្វើឲ្យខ្ញុំក្តៅដែរប៉ុន្តែខ្ញុំក្តៅត្រង់ដែលថាត្រីញីឯណោះសំគាល់ថាខ្ញុំមកហ្នឹងគឺមានថ្មីដតីទៀតហើយហ្នឹងហើយមានស្រីដតីទៀតហើយបានត្រង់កន្លែងហ្នឹងហើយដែលធ្វើឲ្យខ្ញុំហ្នឹងឈឺចាប់ហ្នឹងហើយត្រីហ្នឹងគិតអញ្ចឹងថាដែកដែលស្រួចដែលគេប្រុងតែចាក់ហើយហ្នឹងมันអាចធ្វើឲ្យខ្ញុំឈឺទេហើយភ្លើងដែលគេកំពុងតែដុតសន្ធោសន្ធើត្រៀមនឹងអាំងនឹងក៏មិនអាចធ្វើឲ្យខ្ញុំក្តៅដែរតែខ្ញុំក្តៅត្រង់ដែរខ្ញុំគិតថាត្រីញីនឹងប្រកាសជាសម្គាល់ថាខ្ញុំនឹងមកចាញ់មកក្រៅនឹងមានស្រីដតីហើយអញ្ចឹងទៅកន្លែងនឹងដែរខ្ញុំនឹកទៅគឺឈឺចាប់ក្នុងចិត្តពីព្រោះសម្គាល់ថាប្រពន្ធឯណោះគេគិតថាយើងចាញ់មកក្រៅអញ្ចឹងទៅក៏មានស្រីមានអីដតីទៀតតាមពិតត្រីហ្នឹងមិនមែនមកឲ្យមានស្រីទេគឺថាចាញ់មករកស៊ីទៅត្រូវពួកអ្នកនេសាទគេចាប់បានទៅហើយអត់ទាំងបានទៅប្រាប់ប្រពន្ធដែលជាត្រីហ្នឹងផងថាខ្ញុំហ្នឹងត្រូវគេចាប់គេអីដែរអញ្ចឹងខ្លាចប្រពន្ធហ្នឹងសម្គាល់ថាខ្លួនហ្នឹងចាញ់មករកស៊ីទៅក៏មានស្រីដតីអញ្ចឹងអាកន្លែងហ្នឹងដែលនឹកគិតទៅគឺឈឺចាប់ហើយក្តៅជាងដែកស្រួចក្តៅជាងអោភ្លើងដែលគេដុតសន្ធោសន្ធើដែលគេត្រៀមតែនឹងអាំងនឹងទៅទៀតដូច្នេះអោភ្លើងក្តៅក៏ដោយដែកស្រួចនឹងក៏ដោយមិនអោយធ្វើអោយត្រីនឹងឈឺទេតែត្រង់ដែលចិត្តអាឡ័យចិត្តអាឡ័យនេះគឺធ្វើអោយត្រីនឹងឈឺចាប់នឹកឃើញហើយឈឺចាប់នឹកឃើញហើយកាទុកអញ្ចឹងក្នុងចំណុចនេះញាតិញោមគ្រប់គ្នាទាំងអស់យើងសិក្សាមើលគ្រឿងអាឡ័យពេលដែលនឹកឃើញហើយឈឺចាប់ពេលដែលនឹកឃើញហើយកើតទុកមានបងប្រុសម្នាក់នេះមុនប្រឡងបាក់ឌុបថ្មីថ្មីនេះគាត់ដឹកកូនគាត់ទៅមើលឈ្មោះប្រឡងពេលដែលដឹកទៅមើលឈ្មោះប្រឡងត្រឡប់មកវិញគ្រោះថ្នាក់ចរាចរណ៍ស្លាប់ហើយកូនស្រីត្រៀមប្រឡងបាក់ឌុបហើយហ្នឹងហើយដល់ទៅមកដល់វិញគេប្រឡងគ្រប់គ្នាគេទៅមើលឈ្មោះជាប់ធ្លាក់គាត់ឯណេះធ្វើបនសពឲ្យកូនហ្នឹងហើយអញ្ចឹងគ្រឿងអាឡ័យរវាងគាត់ហើយនឹងកូនហ្នឹងឈឺចាប់ណាពេលដែលមើលរូបថតកូនទៅអាគ្រឿងអាឡ័យអាឡោះអាឡ័យណាវាធ្វើឲ្យចិត្តរបស់គាត់ហ្នឹងឈឺចាប់ការទុកអញ្ចឹងគ្រឿងអាឡ័យនេះ ពីណាក៏មានដែរសម្រាប់ពុទ្ធជនយើងគ្រប់គ្នាពីណាក៏មានដែរដូច្នេះគ្រឿងអាឡ័យនេះគឺថាជាមូលដ្ឋានដែលធ្វើឲ្យសត្វនឹងមាននៅសេចក្តីទុក្ខនៅពេលដែលនឹកឃើញទៅអាឡោះអាឡ័យស្ដាយទៅកើតទុក្ខហើយអញ្ចឹងបានធัวរបស់ព្រះនឹងព្រះអង្គបង្រៀនពីរបៀបរស់នៅដែលធ្វើឲ្យជីវិតមានសេចក្តីសុខមានន័យថាមិនឲ្យថែរក្សាកូនមិនឲ្យស្រឡាញ់កូនទេប៉ុន្តែស្រឡាញ់នឹងត្រូវតែស្រឡាញ់ដោយបញ្ញាក្នុងធัวលោកប្រាប់ថាដោយបញ្ញានឹងគឺត្រូវដឹងថាដំណើរសង្ខារធัวហ្នឹងគឺវាប្រែប្រួលមិនទៀងទាត់ទេអញ្ចឹងកាលណាបើយើងមិនរៀនប្រលែងចិត្តមិនរៀនកាត់បន្ថយអាគ្រឿងហួងហែងគ្រឿងអាឡ័យហ្នឹងទេវាធ្វើឲ្យយើងកើតទុកអញ្ចឹងបានព្រះប្រាប់ថារបស់ក្នុងលោកវាប្រែប្រួលគ្រប់ពេលទាំងអស់អញ្ចឹងយើងមានបញ្ញាទទួលស្គាល់ទទួលដឹងអញ្ចឹងទៅអាហ្នឹងឯងដែលធ្វើឲ្យជីវិតយើងមានសេចក្តីសុខបអនុមោទនា